យកពេលណាយើងចុចមួយវាស្មើយើងចុចនេះពីរដង OK អញ្ចឹងដល់ពេលយើងចុចច្រើនដងទៅវាស្មើនឹងយើងគុណនឹង2នៅអាប៊ូតុងធម្មតានេះ OK អញ្ចឹងឥឡូវខ្ញុំតេស្តដល់គ្នាមើលព្រោះអីអានេះវាមិនមែនជា auto click ទេវាជា double click ហ្នឹងហើយអញ្ចឹងមានន័យថាយើងចុចមួយ click វាចុចពីរដងនេះមែនអញ្ចឹងមានន័យថាយើងចុចមួយ click ទៅគឺវាចុចពីរដងមិនមែនយើងចុចមួយ click ទៅវាចុចច្រើនដងបែបនេះទេអាម៉ៅនេះនេះ OK អញ្ចឹងបើសិនជាយើងចង់ចុចច្រើនដងយើងគ្រាន់តែចុច double click មកនេះយើងចុចច្រើនដងអញ្ចឹងទៅ OK អញ្ចឹងមកវិនាទីគឺយើងបានចុចបាន12 click ដែរ OK អញ្ចឹងវាលឿនគួរសមអញ្ចឹងអាពីរនេះគឺយើងចុចលឺសំឡេងទេវាងាយស្រួលមែនតើគឺយើងលេងយប់ឡើងប៉ុន្តែអាសារ៉េ DPI ហើយនិងអាចុចនេះគឺយើងចុចលឺសំឡេងធម្មតា OK បាទជំរាបសួរទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបស់លេងថ្មីមួយទៀតហើយសូមមកណែនាំទាំងអស់គ្នា OK អញ្ចឹងនេះជាប្រភេទ mouse wireless ហ្នឹងឯង mouse ឥតខ្សែហើយលេខកូដវា GWX7 OK អញ្ចឹងឥឡូវយើងមកបើកប្រអប់វាទាំងអស់គ្នា OK អញ្ចឹងពេលគ្នាយើងទិញទៅគឺវាថែមឲ្យខ្សែឆ្នាំងសាកសារសម្រាប់សាកថ្ម mouse នេះមួយហ្នឹងហើយអញ្ចឹង mouse នេះជាប្រភេទ mouse wireless គឺវាអត់ប្រើថ្មដាក់ខាងក្រៅទេគឺវាសាកថ្មហ្នឹងហើយអញ្ចឹងខាងលើនេះជាកន្លែងសាកថ្មវា OK អញ្ចឹងនៅក្នុងប្រអប់ក៏យើងបានក្រដាសណែនាំនេះមួយដែរគឺបងប្អូនអាចមើលតាមនឹងបាន OK អញ្ចឹងឥឡូវយើងមកមើល mouse យើងវិញ OK អញ្ចឹង mouse យើងគឺខ្មៅក្រឹបស្អាតមែនតើលាយជាមួយនឹងពណ៌មាសនៅខាងគៀនគៀននេះ OK អញ្ចឹងកន្លែងនេះគឺចលាកន្លែងយើងស្រែ DPI OK អញ្ចឹងខ្ញុំបញ្ជាក់តិចអាកន្លែងប៊ូតុងនេះអាប៊ូតុងហ្នឹងគឺមិនមែនប៊ូតុង auto click ទេវាជាប៊ូតុង double click ហ្នឹងហើយអញ្ចឹងអាហ្នឹង double click មានន័យថាម៉េច double click មានន័យថាយើងចុចមួយវាស្មើនឹងយើងចុចនេះពីរដងអញ្ចឹងដល់ពេលយើងចុចច្រើនដងទៅវាស្មើនឹងយើងគុណនឹង2នៅអាប៊ូតុងធម្មតានេះ OK អញ្ចឹងគ្រាន់ចុចច្រើនដងទៅវាស្មើនឹងយើងចុច auto click តែទេ OK អញ្ចឹងឥឡូវយើងមកមើលផ្នែកខាងក្រោមនេះវិញ OK អញ្ចឹងខាងក្រោមវាយើងមកមើលខាងនេះហ្នឹងហើយអញ្ចឹងកន្លែងនេះជាកន្លែងប៊ូតុងបិទបើកអញ្ចឹងនៅពេលណាយើងកាច់មកខាងឆ្វេងកាច់មកខាងឆ្វេងមានន័យថាយើងបើកដែរប៉ុន្តែយើងបិទភ្លើងនៅខាងក្នុងហ្នឹងហើយព្រោះ mouse នេះវាមានភ្លើងនៅខាងក្នុងអានេះភ្លើង RGB OK អញ្ចឹងដល់ពេលយើងកាច់មកខាងស្ដាំហ្នឹងហើយកាច់មកខាងស្ដាំគឺយើងបើក mouse ហើយបើកភ្លើង RGB នៅខាងក្នុង OK អញ្ចឹងឥឡូវយើងមកមើលនៅខាងលើនេះវិញខាងលើនេះមានប៊ូតុងទូចមួយគឺយើងសម្រាប់សេរី mode ហ្នឹងហើយគឺយើងអាចសេរីប្រើ Bluetooth ក៏បានយើងអាចប្រើ wireless ក៏បានដែរ OK អញ្ចឹង Bluetooth គឺយើងអាចប្រើបានពីរហ្នឹងហើយដូចទាំងអស់គ្នាបានឃើញ BT1 និង BT2 OK អញ្ចឹងឥឡូវខ្ញុំមកតេស្ត wireless ឲ្យទាំងអស់គ្នាមើល OK អញ្ចឹងទាំងអស់គ្នាគ្រាន់ដកអាក្បាល USB នេះមក OK អញ្ចឹងឥឡូវខ្ញុំបើកមកខាងនេះដើម្បីខ្ញុំបើកភ្លើង RGB នៅខាងក្នុងនេះដែរ OK អញ្ចឹងនេះអញ្ចឹងទាំងអស់គ្នាគ្រាន់តែយកអាគ្រាប់ដែលដកចេញមិញហ្នឹងគឺយើងដោតចូលក្បាលបំបែក Type C ហ្នឹងទៅហើយយើងដោតចូលទៅមួយនឹង tablet ឬក៏ទូរស័ព្ទគ្នាយើងទៅគឺវាដើរហើយ OK អញ្ចឹងយើងគ្រាន់តែដោតចឹងមកនេះ OK នេះគឺដើរហើយគឺយើងដោតភ្លាមគឺយើងដើរភ្លាមអត់មានត្រូវធ្វើដំឡើងកម្មវិធីទេនេះដូចបងប្អូនបានឃើញនេះ OK អញ្ចឹងខ្ញុំមកបញ្យល់រឿង double click តិច mouse នេះជាប្រភេទ mouse ដែលមាន double click ហើយមិនមែនជា auto click ទេ OK អញ្ចឹងឥឡូវខ្ញុំមក test speed ឲ្យបងប្អូនបានមើល OK អញ្ចឹងខ្ញុំចូល auto click speed តែ OK អញ្ចឹងចូល website មួយនេះ OK អញ្ចឹង website មួយហ្នឹងគឺដើម្បីយើង test click វាតាមមួយ second យើង click បានប៉ុន្មាន OK អញ្ចឹងឥឡូវខ្ញុំតេស្តដល់គ្នាមើលព្រោះអីអានេះវាមិនមែនជា auto click ទេវាជា double click ហ្នឹងហើយអញ្ចឹងមានន័យថាយើងចុចមួយ click វាចុចពីរដងនេះមែនអញ្ចឹងមានន័យថាយើងចុចមួយ click ទៅគឺវាចុចពីរដងមិនមែនយើងចុចមួយ click ទៅវាចុចច្រើនដងបែបនេះទេអា mouse នេះនេះ OK អញ្ចឹងបើសិនជាយើងចង់ចុចច្រើនដងយើងគ្រាន់តែចុច double click មកនេះយើងចុចច្រើនដងអញ្ចឹងទៅ OK អញ្ចឹងមកវិនាទីគឺយើងបានចុចបាន12 click ដែរ OK អញ្ចឹងវាលឿនគួរសមនេះយើងចុចច្រើនដងបែបហ្នឹងទៅ OK ដល់ពេលយើងចុចលឿនទៅវាបាន14 click អីចឹងទៅ OK នេះហេ OK អញ្ចឹងឥឡូវខ្ញុំមកតេស្ត mode Bluetooth ឲ្យអ្នកគ្នាមើលវិញអញ្ចឹងខ្ញុំសូមដកក្បាលក្បាលនេះយកមកទុកនៅក្នុងនេះសិន OK អញ្ចឹងទុកបែបហ្នឹងអញ្ចឹងខ្ញុំកាច់មកខាងស្ដាំគឺដើម្បីបើកវាហើយខ្ញុំបើកភ្លើង RGB នៅខាងក្នុងដូចគ្នាដែរ OK អញ្ចឹងឥឡូវខ្ញុំចុចដូរ mode OK អញ្ចឹងខ្ញុំចុចដូរ mode យើងគ្រាន់តែអស់ទាំងអស់នេះគ្រាន់តែចុចកន្លែងនេះមកប៉ាច់មកហើយយើងមើលកន្លែងនេះមានភ្លើងពណ៌ខៀវនៅកន្លែង BT1 ហ្នឹងអត់ហើយលុបភ្លែបែបហ្នឹង OK អញ្ចឹងឥឡូវរបៀប connect អត់មានអីពិបាកទេទាំងអស់គ្នាគ្រាន់តែបើក Bluetooth យើងធម្មតាមក OK អញ្ចឹងចូល Bluetooth យើងធម្មតាមកហើយយើង search វាទៅ OK អញ្ចឹងបើសិនជាវា search BT1 អត់ឃើញយើងគ្រាន់តែចុចកន្លែងនេះ mode មកប៉ាច់មកយើងចូល BT2 វិញហ្នឹងហើយយើង search ម្ដងទៀតមក OK អញ្ចឹងហ្នឹងបើសិនជាករណីទាំងអស់គ្នា search BT1 ឃើញអ្នកគ្នាអាចប្រើ BT2 បាន OK នេះវាលុបភ្លើងភ្លឺភ្លេងលឿនបែបនេះអញ្ចឹងយើងគ្រាន់ចុច connect មកហើយយើងចុច pair មក OK OK អញ្ចឹងវាដាក់ថា connected អញ្ចឹងគឺអាចភ្ជាប់បានហើយនេះគឺយើងអាចប្រើបានហើយ OK នេះយើងប្រើ Bluetooth នេះយើង connect តាម Bluetooth ហ្នឹងហើយយើងអត់ប្រើ wireless ទេនេះ OK គ្រាប់ wireless គឺនៅខាងក្នុងនេះគឺយើងប្រើ Bluetooth OK អញ្ចឹងនេះ Bluetooth វារៀងលឿនគួរសមដែរវាមិន delay អីខ្លាំងណាស់ណាទេនេះគឺយើងអូសទៅវាមកតាមដៃគួរសមដែរអាហ្នឹងយើងប្រើ Bluetooth OK អញ្ចឹង Bluetooth វាតែងតែយឺតជាងយើងប្រើ wireless ហើយនេះអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនគ្នាប្រើ wireless នេះវិញគឺវាលឿនជាង Bluetooth OK អញ្ចឹងនេះ OK OK អញ្ចឹងនេះ mouse របស់យើងលេខកូដ GWX7 ហ្នឹងហើយអញ្ចឹងនេះជាប្រភេទ mouse wireless ហើយ silent OK អញ្ចឹងខ្ញុំភ្លេចបញ្ជាក់កន្លែងនេះអាប៊ូតុងពីរនេះជាប្រភេទប៊ូតុង silent នេះគឺយើងចុចទៅអត់ឮសំឡេងទេនេះនេះអាពីរនេះប៉ុន្តែអា ZA DPI ហើយនិងអាចុចនេះគឺយើងចុចឮសំឡេងធម្មតា OK អញ្ចឹងនេះជាប្រភេទ mouse silent ហ្នឹងហើយពាក់កណ្ដាល silent OK មិនវាមិនមែន silent ទាំងអស់ទេនេះវា silent តែពីរគ្រាប់នេះឯង OK អញ្ចឹងបើសិនជាអ្នកនរគ្នាត្រូវការ chat ចូល TikTok ហើយនិង Telegram ខាងលើនេះបានបាទអរគុណច្រើនជម្រាបលា។